នេះជាគិតភាពជាក់ស្ដែងប្រច័ននៅខាងលើបាទវេលាម៉ោង 7:00 នៅជើងនៅក្បែរជើងភ្នំបាទនៅប្រទេសសុបបាទហ្នឹងហើយណានេះវាហៀងថ្ងៃរះនេះថ្ងៃរះថ្ងៃរះមកជាថ្ងៃរះបាទនេះបាទនៅហៀងថ្ងៃរះមកជាហៀងទៀតគឺព្រះច័ន្ទបាទវាលើម៉ោង7ព្រឹកបាទនៅប្រទេសសុបកំពុងត្រាចបាទនៅកែបបាទនេះហៀងថ្ងៃរះនេះហៀងថ្ងៃរះលុញាមើលហើយមងីមានទៀតសក់ខ្មែរប្រច័ននៅលើក្បាលដូចខាងឆ្វេងដែរនេះគឺថ្ងៃរះហ្នឹងហើយយើងមិនថាអានេះមិនមែនធម្មតាទេបងប្អូនគឺថាប្រច័នលើក្បាលថ្ងៃរះនៅខាងឆ្វេងបាទនៅអីនៅកែបបាទនៅកែបបាទប្រទេសសុបបាទប្រទេសសុបបាទមើលហើយបង